หลังไม้สุดใจมองโป่งจะออกนี้ตีนี่คือรุมนีทานมอดาจุงกาทุเรนเนื้อไอซ็อกสมโลดแคปบัตบองตีนี่คือมินเตสพิสอาร์ไทยกังกร้อมใหญ่ตึ๊กตักแผลไฮนึงกาเล่งตักเล่งไอ้มือเตอร์ไฟมองจึงสมองโป่งจะแต่สนามมือชมจะออกนี้សូមជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel YouTube Sukubusu នេះគឺជាផ្លូវដែលចាក់ចេញពីរង្វង់មូលប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់មកកាន់ស្រុកសំឡូតខេត្តបាត់ដំបងហើយដំណើរកំសាន្តថ្ងៃនេះគឺសូមនាំអារម្មណ៍ប្រិយមិត្តទៅទស្សនារមណីយដ្ឋានស្ទឹងថ្មដាចំការទូរ៉េនស្ថិតនៅឯស្រុកសំឡូតខេត្តបាត់ដំបងខេត្តបាត់ដំបងគឺជាខេត្តមួយនៅភាគពាយ័ព្យនៃប្រជាណាចក្រកម្ពុជាយើងខេត្តបាត់ដំបងមានទីប្រជុំជនធំគឺក្រុងបាត់ដំបងដោយសារតែបាត់ដំបងដីមានជីវជាតិល្អអាចដាំដំណាំស្រូវបានប្រកបដោយទិន្នផលល្អនិងបន្លែផ្លែឈើផ្សេងផ្សេងដូចជាមង្ឃុតសាវម៉ាវជាពិសេសគឺទុរេនពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីមេត្រីឥឡូវនេះយើងបានមកដល់រមណីយដ្ឋានស្ទឹងថ្មដាចំការទូរ៉េនដែលមានទីតាំងស្ថិតនៅក្នុងភូមិស្វាយឃុំកំពង់លពៅស្រុកសំឡូតខេត្តបាត់ដំបងដែលមានចម្ងាយប្រមាណជា87គីឡូម៉ែត្រពីក្រុងបាត់ដំបងគឺបងប្អូនអាចធ្វើដំណើរពីក្រុងបាត់ដំបងឆ្ពោះមកស្រុកសំឡូតក៏បានតែដំណើរថ្ងៃនេះរបស់ខ្ញុំគឺធ្វើដំណើរចេញពីវាលវែងរង្វង់មូលប្រម៉ោយមកកាន់ស្រុកសំឡូតខេត្តបាត់ដំបងឥឡូវនេះសូមពុកម៉ែបងប្អូនរីករាយទស្សនាជាមួយនឹងទេសភាពនិងទិដ្ឋភាពជុំវិញនៃរមណីយដ្ឋានមួយនេះរមណីយដ្ឋានមួយនេះគឺមានទេសភាពស្អាតជាពិសេសគឺមានទឹកជ្រោះដែលអាចងូតលេងបានហើយក៏មានលក់មាន់លក់ត្រីដុតមាន់ដុតមានកញ្ចុះសម្រាកហើយទីនេះគឺមានកន្លែងចតឡានធំទូលាយហើយក៏មានចំការទុរេនចំការផ្លែស្រកានាគហើយវីដេអូមួយនេះខ្ញុំបាទថតរៀងប្រញាប់បន្តិចគឺខ្ញុំបាទត្រូវធ្វើដំណើរពីវាលវែងមកកាន់ខេត្តបាត់ដំបងហើយក៏ឆ្លងកាត់ទីនេះក៏ឆ្លៀតពេលចូលថតបន្តិចទៅហើយពេលវេលាដូចជារៀងប្រញាប់បន្តិចដូច្នេះការថតវាមិនបានជាល្អប៉ុន្មានហើយសូមពុកម៉ែបងប្អូនរីករាយទស្សនាដូចតទៅមិនអត់ញ៉ាំអ្ហ៎អត់ទៅតាមយកកាំងនេះThank you.
บ้านไหนบ้านไหนเจอแผ่นเซ็นเตอร์เป็นคนตุ้ง